ចឹងគាត់ជួយសាងសង់ស្ពានថ្នល់ក៏ដូចជាផ្លូវផ្សេងដូចជាផ្លូវស៊ីជីនពីងមហាវិថីស៊ីជីនពីងហើយផ្លូវអាកាសមួយចំនួនអញ្ចឹងខ្ញុំគិតថាការសហការគ្នានឹងគឺអាចជួយពង្រីកនិងសក្តានុពលនៃការសេដ្ឋកិច្ចរបស់យើងកាន់តែប្រសើរឡើងជាងនឹង